បាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងណែនាំបងប្អូនអំពីការប្រើប្រាស់ទៅលើមុខងារ MathType នៅក្នុងកម្មវិធី Microsoft Word បាទអញ្ចឹងកម្មវិធី MathType នេះគឺជាមុខងារមួយដែលគេប្រើសារៈសំខាន់សម្រាប់ធ្វើការបន្ថែមទៅលើនិមិត្តសញ្ញាផ្សេងៗដែលទាក់ទងទៅនឹងមុខវិជ្ជាគណិតវិទ្យាជាមួយនឹងគីមីវិទ្យាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវការបើកទៅលើកម្មវិធី Microsoft Word មួយមកបន្ទាប់មកទៀតគឺយើងជ្រើសរើសទៅលើក្រដាសថ្មីមួយមកអញ្ចឹងបើសិនជាបងប្អូនធ្វើការជ្រើសរើសទៅលើនិមិត្តសញ្ញាដែលមានស្រាប់នៅក្នុងកម្មវិធី Microsoft Wordគឺពិបាកក្នុងការសរសេរក៏ដូចជាពិបាកក្នុងការស្វែងរកទៅលើនិមិត្តសញ្ញាដែលតាក់ទងទៅនឹងមុខងារគណិតវិទ្យាជាមួយនឹងគីមីផងដែរអញ្ចឹងដើម្បីធ្វើការដំឡើងទៅលើមុខងារ MathType នេះអញ្ចឹងអ្នកទាំងអស់គ្នាគឺត្រូវចុចទៅលើពាក្យថា insert ហើយយកពាក្យ get add បន្តមកទៀតបងប្អូនត្រូវការចូលទៅកន្លែង store ហើយយើង search ទៅលើពាក្យថា MathType បាទបងប្អូនចុចទៅលើកន្លែងចុច add នេះមកបន្ទាប់មកទៀតយើងចុចទៅលើពាក្យថា continue អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការដំឡើងហើយគឺវានឹងលោតមកខាងស្ដាំដៃនេះតែម្ដងអញ្ចឹងរបៀបប្រើប្រាស់គឺយើងអាចប្រើបានពីរវិធីសាស្ត្រទី1យើងអាចចុចទៅលើនិមិត្តសញ្ញាដែលមានស្រាប់ហើយទី2យើងគូវាទៅលើនិមិត្តសញ្ញានឹងផ្ទាល់តែម្ដងអូខេអញ្ចឹងទី1គឺយើងត្រូវការចុចទៅលើ mark នេះមកអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បានអង្គទីក្រាលនៃ x លើ x + 1 dx អញ្ចឹងចំណុចទី1គឺអ្នកទាំងអស់គ្នាត្រូវចុចទៅលើនិមិត្តសញ្ញាអង្គទីក្រាលបន្ទាប់មកទៀតគឺយើងដាក់ប្រភេទឥឡូវខ្ញុំដាក់ x លើ x + 1នៃ dx អញ្ចឹងបើសិនជាបងប្អូនធ្វើការសរសេរតាមវិធីសាស្ត្រនេះក៏បានដែរក៏ប៉ុន្តែវារៀងចំណាយពេលយូរពីព្រោះអីយើងត្រូវការស្វែងរកទៅលើនិមិត្តសញ្ញាអង្គទីក្រានិមិត្តសញ្ញាប្រភេទនិងជាមួយនឹងនិមិត្តសញ្ញាផ្សេងៗអញ្ចឹងវិធីសាស្ត្រដែលលឿននោះគឺបងប្អូនគ្រាន់តែភ្ជាប់ទៅលើអ៊ីនធឺណិតអញ្ចឹងបងប្អូនត្រូវការបើកទៅលើអ៊ីនធឺណិតបន្ទាប់មកទៀតគឺបងប្អូនចុចទៅលើ mask នឹងដដែលហើយបងប្អូនបរិចទៅលើទំហំនៃកម្មវិធីនឹងមកបងប្អូននឹងឃើញទៅលើរូបនេះមួយ hand right handmode នឹងយើងចុចទៅលើនិមិត្តសញ្ញានឹងមកអញ្ចឹងបងប្អូនអាចសរសេរអង្គទីក្រាលនៃ x លើ x បូកនឹង1នៃ dx អញ្ចឹងគឺវាលឿនមែនទែនសម្រាប់យើងមិនចាំបាច់ចំណាយពេលវេលាក្នុងការស្វែងរកទៅលើនិមិត្តសញ្ញាទាំងអស់នឹងទេអញ្ចឹងយើងទទួលបានដូចគ្នាបើសម្រាប់គីមីវិញគឺយើងដូចគ្នាដែរយើងចូលកន្លែង chemistry នេះមកដូចទៅនឹងគណិតវិទ្យាដែរឧទាហរណ៍ថាខ្ញុំសេរូបមន្តទឹកអញ្ចឹងខ្ញុំត្រូវការសរសេរ H2O អញ្ចឹងខ្ញុំត្រូវការសរសេរអក្សរ H ហើយខ្ញុំត្រូវការរោសន្ទោសអូគឺបែបនេះបន្តមកទៀតយើងចុច insert អញ្ចឹងយើងធ្វើវិធីសាស្ត្រនេះក៏បានដែរក៏ប៉ុន្តែវាពិបាកក្នុងការយើងស្វែងរកទៅលើនិមិត្តសញ្ញាសន្ទោសនិងទៅលើការប្រើប្រាស់ទៅលើនិមិត្តសញ្ញាប្រភេទផ្សេងផ្សេងអញ្ចឹងបើសិនជាបងប្អូនភ្ជាប់ទៅលើអ៊ីនធឺណិតបងប្អូនគ្រាន់ចុចទៅលើ chemistry ហ្នឹងមកហើយបងប្អូនបើកទៅលើកន្លែងនិមិត្តសញ្ញា handwriting mode ហ្នឹងមកហើយយើងបើកទៅលើនិមិត្តសញ្ញាយើងគ្រាន់តែសរសេរបញ្ចូលតែម្ដងដោយយើងគូសសរសេរនៅលើក្តារឈ្នួលឬក្តារខៀនជាដើមបាទអញ្ចឹងយើងគ្រាន់តែសរសេរបែបនេះមកគឺវាចេញឲ្យស្រាប់តែម្ដងអូខេអញ្ចឹងចេញរូបមន្តទឹកដូចគ្នា H2O បាទបើសិនជាបងប្អូនឈប់ធ្វើការប្រើប្រាស់ទៅលើមុខងារ MathType នឹងហើយគឺបងប្អូនត្រូវការលុបចោលបងប្អូនគ្រាន់តែឈោឲ្យចំនៅលើ Math ឬក៏ Chemistry នឹងបន្តមកទៀតបងប្អូនចុច Mouse ស្ដាំរួចយើងយកពាក្យថា Remove Add In បន្តមកទៀតយើងយកទៅលើពាក្យថា Yes អញ្ចឹងមុខងារនេះគឺនឹងបាត់លែងចេញមកឲ្យយើងប្រើប្រាស់ទៀតតែម្ដងបាទអញ្ចឹងនៅក្នុងវីដេអូនេះគ្រាន់តែមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ទៅលើមុខងារ MathType ដើម្បីជួយសម្រួលបងប្អូនក្នុងការប្រើប្រាស់ទៅលើនិមិត្តសញ្ញាផ្សេងៗនៅក្នុងមុខវិជ្ជាគណិតវិទ្យាជាមួយនឹងគីមីជាដើមអូខេអញ្ចឹងសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសូមអរគុណព័ត៌មានបន្ថែមនៃវគ្គសិក្សាបន្តនិងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសូមព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ